នៅកម្ពុជាមានប្រជាជនសរុបប្រមាណជាង14លាននាក់ក្នុងនោះចំនួនស្ត្រីមានជាង 52% ដែលជាកម្លាំងធនធានមនុស្សដ៏មានសក្តានុពលនិងមានសារៈសំខាន់ក្នុងការអភិវឌ្ឍគ្រប់វិស័យសម្រាប់ប្រទេសជាតិហើយក៏ជាចលករចាំបាច់ក្នុងការកសាងសន្តិភាពក្នុងសង្គមបើទោះបីជាចំនួនស្ត្រីមានច្រើនជាងបុរសក៏ពិតមែនប៉ុន្តែគេមិនសូវឃើញស្ត្រីចេញមុខក្នុងសង្គមឬក្នុងឆាកនយោបាយច្រើននោះទេដែលសារមានឧបសគ្គមួយចំនួនមករារាំងនិងគប់សំទៅនឹងទស្សនវិជ្ជាជាក់ស្ដែងក្នុងសង្គមកម្ពុជាដែលពុំទាន់អាចឲ្យស្ត្រីទទួលបាននូវសមភាពពេញលេញក្នុងវិស័យអប់រំយុត្តិធម៌សង្គមសេដ្ឋកិច្ចបើទោះជាមានវិធីនានាច្បាប់និងគោលនយោបាយសំខាន់សំខាន់សម្រាប់ស្ត្រីក៏ដោយដោយចង់កាត់បន្ថយនិងលើកទឹកចិត្តស្ត្រីឲ្យចូលរួមក្នុងឆាកនយោបាយឲ្យបានកាន់តែច្រើនទើបក្រុមស្ត្រីជាង200នាក់បានជួបប្រជុំគ្នាក្នុងរាជធានីភ្នំពេញក្នុងសិក្ខាសាលាថ្នាក់ជាតិ1ស្ដីពីការលើកកម្ពស់ស្ត្រីក្នុងវិស័យនយោបាយកាលពីថ្ងៃទី28ខែមករាឆ្នាំ2014ក្រុមស្ត្រីទាំងនោះមានសមាជិកជាតំណាងស្ថាប័នរដ្ឋគណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលកម្មកររោងចក្រក្រុមស្ត្រីផ្ទុកមេរោគអេដស៍មេផ្ទះអាជីវករនិងសិស្សនិស្សិតជាដើមមិនតែប៉ុណ្ណោះពួកគាត់បានលើកឡើងពីឧបសគ្គរបស់ស្ត្រីក្នុងឆាកនយោបាយដើម្បីជំរុញឲ្យមានការដោះស្រាយខ្លាំងក្នុងសិក្ខាសាលានោះនាយិកាប្រតិបត្តិអង្គការសិលការលោកស្រីធីតាខឹសមានប្រសាសន៍ថាសប្តាហ៍នេះចំនួនស្ត្រីក្នុងឆាកនយោបាយមានចំនួនតិចហើយលេខរៀងរបស់ស្ត្រីតែងត្រូវបានដាក់នៅលេខរៀងចុងក្រោយឬផុតចំនួនដែលត្រូវជ្រើសរើសលោកស្រីបន្ថែមថារដ្ឋាភិបាលត្រូវចេញវិធានការដាក់ឈ្មោះរបស់ស្ត្រីឆ្លាស់គ្នាតាមលេខរៀងដើម្បីឲ្យស្ត្រីមានឱកាសជាប់ក្នុងការដឹកនាំប្រទេសអបសារ 52% នៃស្ត្រីប៉ុន្តែដល់តែស្ត្រីឥឡូវក្នុងឆាកនយោបាយមាន 20% នៅតាជាតិហើយថ្នាក់ក្រមជាតិមានតែ 12% ហើយនៅក្នុងថ្នាក់ឃុំសង្កាត់មានតែ 17% ព្រោះអញ្ចឹងទៅអ្នកណាគេអ្នកធ្វើការងារដើម្បីជំរឿស្ត្រីនៅក្នុងបានថ្នាក់ក្រមជាតិគណៈបញ្ញោបាយហើយនឹងគោលនយោបាយជាតិអត់សមស្របចា៎យើងអត់អាចបន្ទោសស្ត្រីបានទេព្រោះស្ត្រីមានការងារធ្វើច្រើនហើយស្ត្រីក៏ត្រៀមខ្លួនរួចហើយក៏ប៉ុន្តែស្ត្រីអត់ទៅប្រជែងវាយប្រជែងគ្នាជាមួយដូចជាមួយបរិសុទ្ធទេដូច្នេះត្រូវតែមានវិធានការដើម្បីឲ្យស្ត្រីបានទទួលបានទីចំណែកសមាជិកក្រុមប្រឹក្សាខេត្តកំពង់ចាមលោកស្រីខុងសុនអេងមានប្រសាសន៍ថាបញ្ហាសំខាន់ដែលកំពុងចោទលើការងារក្នុងនយោបាយរបស់ស្ត្រីដោយសារស្ត្រីមានចំណេះដឹងទាបខ្វះភាពក្លាហាននិងមិនមានការលើកទឹកចិត្តពីគ្រួសារនិងសង្គមលោកស្រីថាកម្ពុជាត្រូវបង្កើនចំណេះដឹងរបស់ស្ត្រីនិងបញ្ឈប់ផ្នត់គំនិតដែលថាស្ត្រីបង្វិលចង្ក្រានមិនជុំដើម្បីជំរុញឲ្យស្ត្រីហ៊ានឈានជើងចូលក្នុងឆាកនយោបាយការងាររបស់ស្ត្រីមានច្រើនចា៎នៅក្នុងផ្ទះអញ្ចឹងបើសិនជាគូសាគ្រប់ត្រគាត់អាចបានប៉ុន្តែអ្វីដែលគ្រូសាគាត់មិនទាន់គ្រប់ត្រគឺទី1គេហៅថាទម្លាប់ស្ត្រីមិនអាចដើរឆ្ងាយបានស្ត្រីមិនអាចគឺធ្វើការងារច្រើនបានសូម្បីតែខ្ញុំក៏ធ្លាប់រងគូសការកោតទោសអំពីយើងហាក់ដូចជាគេចាប់អារម្មណ៍ទៅលើស្ត្រីដែលមានភាពជិតស្និទ្ធជាមួយបុរសអញ្ចឹងគេអាចចាត់ទុកថាយើងមានភាពតាក់ទាញប្រុសអីចឹងទៅអញ្ចឹងនេះជាចំណុចមួយដែលនាំឲ្យស្ត្រីមានការមានភាពមួយអសកម្មក្នុងដំណើរការឈានទៅរកការគ្រប់គ្រងមួយដែលធ្វើឲ្យស្ត្រីលូកដៃចូលក្នុងការងារនយោបាយចូលក្នុងមុខងារសាធារណៈសមាជិកគណៈបកសង្គ្រោះជាតិស្រុកព្រៃឈរខេត្តកំពង់ចាមលោកស្រីសំកំរងលើកឡើងថាស្ត្រីនៅតែមិនអាចចូលធ្វើនយោបាយបានដោយរលូននៅឡើយដោយសារមានការរើសអើងពីបុរសហើយភាគច្រើនមិនបានទុកឱកាសឲ្យស្ត្រីធ្វើការងារធំដុំនោះទេដែលពួកគេមិនចង់ឲ្យស្ត្រីធ្វើជាអ្នកដឹកនាំជាហេតុធ្វើឲ្យស្ត្រីផ្សេងទៀតបាក់ទឹកចិត្តមិនចង់ឈានជើងចូលក្នុងឆាកនយោបាយផ្សេងផ្សេងគេនិយាយថាដូចខ្ញុំនេះប្រាំងរាប់ឆ្នាំប៉ុណ្ណឹងផងនៅបរិះគេដកចោលតើមកបើគ្នាអត់ដែរចូលអញ្ចឹងគេចូលធ្វើអីខ្ជិលនៅផ្ទះរើស៊ីលេខកើតធម្មតាណាមិនបាច់ទៅចូលក្នុងនយោបាយនាំអត់គេច្រើនគេនិយាយអញ្ចឹងអាហ្នឹងបាននិយាយថាគេបន្តុចបង្អាក់ទឹកចិត្តរបស់យើងកុំឲ្យយើងចូលឆាកនយោបាយទៀតពីព្រោះបើយើងចូលដូចខ្ញុំនេះតស៊ូយូរហើយទីបញ្ចប់គេថាយើងអត់បានការហើយយើងគ្មានសមត្ថភាពគេនៅតែថាអញ្ចឹងមិនមែនតែស្ត្រីនោះទេដែលលើកឡើងពីឧបសគ្គក្នុងនយោបាយសម្បីបរិះក៏បានគិតគូរពីបញ្ហានេះដែរដែលពួកគេខិតខំជំរុញនិងលើកទឹកចិត្តស្ត្រីឲ្យចូលរួមក្នុងឆាកនយោបាយកាន់តែច្រើននិស្សិតសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចលោកសានចាន់ដេតលើកឡើងថាស្ត្រីគឺជាឆ្អឹងខ្នងយ៉ាងរឹងមាំដែលមិនអាចខ្វះបានរបស់សង្គមជាតិលោកថាទោះបែបនេះក្តីស្ត្រីនៅតែត្រូវបានគេរើសអើងដោយគិតថាស្ត្រីមិនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញការងារមិនអាចទៅធ្វើការឆ្ងាយពីគ្រួសារជាដើមប៉ុន្តែលោកនៅតែខិតខំជំរុញនិងលើកទឹកចិត្តស្ត្រីឲ្យចូលរួមក្នុងឆាកនយោបាយឲ្យបានកាន់តែច្រើនសម្រាប់ខ្ញុំគាំទ្រពេញទំហឹងនៅសកម្មភាពរបស់ស្ត្រីក្នុងការចូលរួមក្នុងឆាកនយោបាយពីព្រោះថាធ្វ
្វីបើទៅផ្នែកមូលដ្ឋានគាត់មិនយល់ច្បាស់ពីកម្រិតវប្បធម៌របស់ស្ត្រីពីភាពជាអ្នកដឹកនាំរបស់ស្ត្រីប៉ុន្តែផ្ទុយទៅវិញគាត់មានចំណេះដឹងច្រើនលើសលប់នៅពេលដែលគាត់បានចូលរួមនៅក្នុងវិស័យអប់រំច្រើនគាត់បានចូលរួមក្នុងសកម្មភាពច្រើនទៅលើការឲ្យតម្លៃទៅលើការផ្តល់ឱកាសគាត់បានចូលរួមហេតុអីបានគាត់ធ្វើបាននៅក្នុងខាងនយោបាយគាត់ធ្វើបានដូចបរិបទអញ្ចឹងគាត់បកកាយជាបរិបទទៀតគួរបញ្ជាក់ថាស្ត្រីដែលមានតួនាទីក្នុងឆាកនយោបាយនឹងបានជាប់ឆ្នោតជាតំណាងរាស្ត្រក្នុងអាណត្តិទី5មានចំនួន 28.39% នៃចំនួនតំណាងរាស្ត្រសរុប123រូបកើនឡើងជាង 8% បើប្រៀបធៀបជាមួយតំណាងរាស្ត្រស្រីក្នុងអាណត្តិទី5បើទោះបីមានការកើនឡើងចំនួនស្ត្រីក្នុងវិស័យនយោបាយក៏ពិតមែនតែស្ត្រីភាគច្រើនមិនសូវមានសកម្មភាពខាងក្រៅនោះទេមិនតែប៉ុណ្ណោះស្ត្រីដែលជាតំណាងរាស្ត្រឬថ្នាក់ដឹកនាំមួយចំនួនទៀតត្រូវបានចាប់និងឃុំខ្លួនដោយសារការបញ្ចេញមតិឬតាមរយៈសកម្មភាពការងារជាដើម។